កម្មខាង Plasgo និងរករកនៅកន្លែងកំសាន្តទូទាំងរាជធានីខេត្តជូនអ្នកទាំងអស់គ្នាទស្សនាហើយនៅក្នុងវីដេអូនេះខ្ញុំនឹងផ្តិតយកនៅទិដ្ឋភាពក្រុងស្ទឹងត្រែងជូនអ្នកទាំងអស់គ្នាហើយនៅពេលដែលយើងធ្វើដំណើរឆ្លងពីខេត្តមួយទៅខេត្តមួយទើបយើងដឹងថាសម្រស់នៃក្រុងពីខេត្តមួយទៅខេត្តមួយគឺពិតជាខុសប្លែកគ្នាមែនទែនទាំងរបៀបក្នុងការរស់នៅការប្រកបរបររកស៊ីសំណង់អគារនិងហេដ្ឋារចនាសម្ព័ន្ធជាដើមដោយក្រុងស្ទឹងត្រែងនេះជាក់ស្ដែងជាប់ទៅនឹងទន្លេមេគង្គមានស្ពាន2មួយឈ្មោះសេកុងចេញពីក្រុងធ្វើទៅកាន់ព្រំដែនឡាវនិងមួយទៀតឈ្មោះមេគង្គឈ្មោះទៅកាន់នៅខេត្តព្រះវិហារមកដល់ទីនេះឃើញផ្សារដ៏ធំរបស់គេនេះគឺទល់មុខជាមួយនឹងសួនដូចនៅក្រុងស្ទឹងសែនដែរហើយបើនិយាយពីម្ហូបអាហារគេវិញអ្នកទាំងអស់គ្នាអាចភ្លក់ជាមួយនឹងរសជាតិត្រីស្រស់ស្រស់ដែលគេនេសាទចេញពីទន្លេមេគង្គផ្ទាល់អញ្ចឹងណាហ្នឹងហើយហើយសម្រាប់ម្ហូបនៅទីនេះខ្ញុំញ៉ាំទៅត្រូវមាត់មែនទែនហើយសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងកុំភ្លេចទស្សនានៅវីដេអូក្រោយៗបាយបាយ